บ่าญาครบนึงจะเรียบตัวบ่าลักษณะออฟแฟนใหม่ช่องยูทูบของខ្ញុំบ่าទាំងអស់គ្នាบ่าថ្ងៃនេះមានវីដេអូថ្មីដែរបាទធ្វើអំពីលោស្ដីអំពីថងបាសបាទថងបាសថ្មីបាទម៉ូដថ្មីហើយក៏អំពីម៉ូដដែរថ្មីដែរបាទហើយចឹងចាំតទស្សនាផ្នែកខាងថងបាសទាំងអស់គ្នាតើមានសັບប៉ុន្មានក្របហើយសូឡូប៉ុន្មានក្របហើយអំពីប្រើម៉ាក់ឯខ្លះហើយម៉ាស៊ីនប្រើប្រមាណសេះចឹងចាំតទស្សនាទាំងអស់គ្នាបាទបាទអរគុណអ្នកនរគ្នាបាទពេលនេះខ្ញុំបានមកដល់លើពីមុខបាសហើយនេះធុងបាសបាទគឺជាប្រភេទធុងមញូសិចសតបាទធុងមញូសិច8ក្រាប់ហើយអូបលឿខាងក្នុង POU 8ក្រាប់សូឡូ10ក្រាប់បាទសូឡូមាន10ក្រាប់កវ៉ាបទាំងអស់កវ៉ាបបាទធុងមញូសិចបាទប្រភេទកាប់បុកដៃបាទនេះបាទខ្ញុំមិនដែលធ្លាប់ធ្វើវីដេអូពីមុនទេនេះទៅនឹងជួបក៏ធ្វើឲ្យអស់ពេលអស់គ្នាមើលទស្សនាទាំងអស់គ្នាបាទនេះបាទធុងមញូសិចប្រភេទ5តកាឡាកម្លាំងវ៉ាត់របស់វា1200វ៉ាត់កម្លាំងវ៉ាត់របស់វា1200វ៉ាត់នេះនេះធុងទំលេង3តឹកធុងទំលេង4តឹកនឹងម៉ាក់អីទេព្រោះមើលអត់ឃើញកវ៉ាបប្រើកវ៉ាបទាំងអស់ចឹងចាំទទួលសនាផ្នែកខាងព្រីទាំងអស់គ្នាបាទហើយកុំភ្លេចចាំរងចាំស្ដាប់ទំលេងទាំងអស់គ្នាបាទតើធុងនេះវាលឺយ៉ាងម៉េចបាទអញ្ចឹងចាំទទួលស្នាកន្លែងភ្លីសិនបាទមុននឹងស្ដាប់ទំលេងបាទអរគុណអ្នកនរគ្នាបាទពេលនេះខ្ញុំបានមកដល់កន្លែងភ្លីហើយនេះក៏មានមីកសឺមកដើមហ្នឹងមីកសឺនឹងមកអីទេបាទមកដើមអត់ស្គាល់ទេមកបន្តមក NPE បាទ NPE 1500 2ដើម2500 2ដើមហើយខាងនេះមញូសិច5000បាទអូសធុងមញូសិច8ក្រាប់នោះបាទបាទមកមានភ្លីមីក្រូហើយប្រេ NPE ហើយមានប្រេភ្លើងមានអី5000 2ដើមហើយមញូសិចបាទប្រើមញូសិច5000នេះអូធុងមញូសិច8ក្រាប់5000មកដើមនេះហើយ NPE 2ដើមនេះអូសំលេង10ក្រាប់មកដើមអូ5ក្រាប់មកដើមចឹងចាំទទួលស្នាផ្នែកខាងសិនភ្លើងរបស់គ្នាតើមានមិនផ្សេងបាទអរគុណអ្នកគ្នាបាទពេលនេះខ្ញុំបានមកដល់ផ្នែកខាងម៉ាស៊ីនហើយបាទនេះម៉ាស៊ីន35សេះបាទឌីឡូម៉ូចិន20គីឡូបាទភេទ3ហ្វាបាទគេប្រើតែ2ទេ35សេះម៉ាស៊ីននេះធំមែនទេបាទខ្ញុំមិនដែលជួបពីមុនមកទេបាទនេះបាទយ៉ាងដងអីមិន35ទេសំតអស់ហ្វែនអ្នកគ្នាបាទនេះ30សេះបាទ30សេះម៉ាស៊ីនបាទ30សេះបាទឌីឡូម៉ូ20គីឡូបាទ30សេះហើយម៉ាឡាវេនវាដូចគូវតាអញ្ចឹងម៉ាឡាវេនវាតែគូវតារ៉ាក៏ដូចគូវតាដែររ៉ានេះរ៉ានេះរ៉ាហើយនេះអីវាបាទហុងស៊ីម៉ាំង30សេះបាទឌីឡូម៉ូតែ20គីឡូទេបាទនេះសេពៀនប្រើលក្ខណៈសេពៀនកម្មអញ្ចឹងចាំទទួលសនាផ្នែកខាងការស្ដាប់ពំលេងរបស់អ្នកនេះបាទបាទនេះមកដល់ពីមកបាច់ចំហើយបាទក្បើទាំងអស់តែម្ដងនេះបាទមកលឿនអាឡូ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 កបតតែទេបាទអាឡូអាឡូវាធំបើកកើតយកណាធំមញូសេចដាក់ដូដាក់ឡាននេះទេផតណាគូទៅមកនេះប្រាស់ទេចាំតែកន្លែងប្រាស់បើណាជាខ្សែផងវាទៅនេះខ្ញុំមួយទៅហើយមិនសូវនិយាយឲ្យបានក្បោះក្បាយទេព្រោះខ្ញុំសូវមែនទេបាទនេះដាក់រងមួយថ្ងៃបាទរង3ខ្នងរត់ឡើងរត់ចុះមួយថ្ងៃមិនសូវបាទឡើងយាយមិនទេបាទវីដេអូនេះរៀងវល់លីបាទថតពេលយប់បាទខ្ញុំដាក់រោងចាប់គឺខ្ញុំថតតែម្ដងចាំវីដេអូក៏មានតែប៉ុណ្្នឹងទេបាទខ្ញុំជាស្រ័យផងពេលថ្ងៃអត់មានពេលថតទេបាទព្រោះខ្ញុំវររត់មកហូបពេលថ្ងៃចាំវីដេអូក៏មានតែប៉ុណ្្នឹងទេកុំភ្លេច Subscribe ឆ្នែលខ្ញុំនេះមួយផលបាទដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទហើយ
ថ្ងៃទី26ខ្ញុំថាចេញវីដេអូមួយដែរតែខ្ញុំកាត់ហើយតែនាំមកឃ្លៀរទេបាទសាកសំលេងអស់ fan អស់គ្នាស្ដាប់តែជាស្រាបានសាកព្រោះអឺនេះប៉ុនខ្មោចប៉ុនខ្មោចតើហ៊ានចាក់ប៉ុនខ្មោចចិត្តទៀតហ៊ានចាក់ទៅក៏វីដេអូនោះຕົកចោលទៅអានកាត់ទេនៅសល់តែមកឃ្លៀរទេសាកសំលេងចឹងវីដេអូក៏មានតែប៉ុណ្្នឹងទេបាទ complete subscribe ច្រើនខ្ញុំអ្នកមួយផងបាទសូមអរគុណ